Bà ngày nay trong về rừng mùi để tông cho mùi nâng cà riêng thì sao ông lê bà chẳng nữ sọc dưỡng ấy nè khuyên mình phê tràn đại tiên dưỡng ngọt ai riêng trẻ vì sao ông lê nâng đó cứ bà cái bắt chẳng ở dương trẻ ông lê tìm đoàn cư quạt xe dìa mà thôi là biệp đồ chả phê rẽ nè là cũng ở dương an tì trong phần bình những chết ở an nòm than được phụ bò tê tê bà dương sắp mà phê tứ hạ bây đồ chìa chìa ca lõ đại dương áp hệ đẹp thì xa dở nữa là nhầm xong bị chạy cái này một chút bạc nông niềm chia nè ọp rùm thì xong lên mà nè lại nhưng mà ca riêng cái này nâng á chương ọt khu áp hệ đẹp anh chẳng thể vì bố tại dương riêng phía xa tại dương thường chẳng dương ọt anh dễ sắp nghiệp ban cho mùi nông phụ bọt thế thì bà trong bà sao dương là mình xin đồ mùi là thà xua tranh tờ bình anh đang ngắp bông bông lại nâng ở mình chỉ cho nó tàu chứ nè chỉ cho nó thông mùi đại dương lên sợi mến bình tay vì thưa ai sợ dương tu tiên bà bà tê ai nhìn riêng phía sau ông lê ạch chè chẳng nhìn riêng ông lê ạch chè mình phò bà phò chả ràng tiền mình sắc là quật bà tập chân là dừng nhiệm màu chân lịch cà riêng nâng vinh sân chẳng bà sân là dừng thà xua thà an nằm pen nằm pen chẳng ăn cá thì hay cái miên là màu là việc đẹp chơi đi nhẹ để ăn trâu đang tiết nè cái ăn phnom penh anh chẳng bao giờ ăn phnom penh please recall me mà ăn campuchia và đại tử cái tế campuchia nhớ nè got it thì ăn cambodia thứ ấy anh chỉ cho nói tôi mua hai miên cho nói trả tiền nhóm trên nè đài riêng to cho mình cũng bỏ tê nhưng trẻ ông lê nhưng trẻ thay I'm recalling a teammate trẻ bà răng hay đang chân khá khá thanks cứ cái này đang xâm khăn á cảm trên xâm lê nó mà xin là dương sau y về có nó nơi cổ nó nó chúng ta bà xin chỉ dương sau y cảm trên xâm lê cứ dương bà bạc tâm nè tâm nó nha dương riêng dương riêng tới dương ọt trẻ bà dương khát lối dương ảnh rộng bộ mịch bán bên tay khát bê là xong khát bê là dương thông tơ dương riêng ông lê buôn đọc cho nam hai bà dương sạp mình bán á nè vì chưa đường mùi đài như mình tên anh khuyên mình sẽ là thông thông dịch ra đài
សាលាធំធំសាលាជាច្រើនដែលបង្រៀនសិស្សឲ្យវិជ្ជាសំឡេងរបៀបអញ្ចឹងបាទរបៀបតង់ខ្មែរណាបាទហើយយើងថាអញ្ចឹងទៅគាត់ថាយើងនឹងបន្តគ្នាដែលមិនបានរៀនជាមួយបរទេសបាទយើងមិនជាជាការបន្តអីទេយើងគួរយើងគួរនៅលើកទឹកចិត្តឲ្យថាបើសិនជាខុសហើយយើងព្យាយាមកែយើងកុំការពារខុសរបស់យើងហ្នឹងណាតាមបន្តប្រអប់គ្នាគ្នាមិនបានរៀនមួយគ្រូយល់ល្អយើងចេះហ្មងទៅបើថាយើងកម្រិតយើងមិនទាន់ដល់ណាយើងកុំមករៀនជាងសំឡេងមិនទាន់ត្រូវទេយើងកុំទាន់បង្រៀនសោះតែម្ដងទៅព្រោះថាយើងបង្រៀនអាចនឹងខុសបាទអ្នកខ្លះគាត់អាចមានលទ្ធភាពបង្រៀនបានគាត់ចេះពាក្យតិចទេប៉ុន្តែមួយដឹងមួយគាត់ចេះតែ100ពាក្យប៉ុន្តែ100ដែលគាត់នឹងបង្រៀនហ្នឹងគឺច្បាស់បាទការមិនចេះសំឡេងបងប្អូនសំខាន់ណាស់បើសិនជាយើងខុសវាកនៅអាចថាគឺកណ្ណីយល់បាទមានអ្នកណានិយាយត្រូវវាកទេបងប្អូនសំបីតែជន់ចិត្តដើមក៏ខុសដែរមានកន្លែងខុសដែរវាកហ្នឹងប៉ុន្តែបើយើងខុសចេះសំឡេងគឺពិបាកតំណតំណងបាទពិបាកតំណតំណងខ្លាំងform up on me អញ្ចឹងបងប្អូនយើងគិតមើលចំណុចនឹងមួយណាហើយឥឡូវវិញមានផេកច្រើនដែលនាំយើងកុំឲ្យចេះតែម្ដងឲ្យយើងចេះភាសាអង់គ្លេសរបៀបខុសមិននឹងថាគេចង់ឲ្យស្រុកយើងទៅដល់ចំណុចណាគុំនងរបស់គេហ្នឹងប៉ុន្តែបាទពួកខ្ញុំគិតថាវាជារឿងធំរឿងធំណាស់ពេលដែលសិស្សរៀនអង់គ្លេសអត់ចេះបងប្អូនវាមានផលប៉ះពាល់ច្រើនបាទផលប៉ះពាល់ច្រើនមែនតើគាត់អាចនឹងមើងងាយខ្លួនឯងថាបាទ mark the vehicle គាត់អាចនឹងមើងខ្លួនឯងថាគាត់ form up on me please recall meគាត់អាចនឹងមើងងាយខ្លួនឯងណាថាគាត់គ្មានដងគ្មានអីអញ្ចឹងទៅបងប្អូនMark the location
ពួកខ្ញុំមកពាក្យថាគ្មានដងនេះខ្ញុំអត់ទទួលស្គាល់តែម្ដងបងប្អូនlocation. Please recall me. Got it. Marked a location. Da.Please recall me. What was called the bomb? Don't give up. Your teammates can still recall you. Please recall me. ដែលតែ5ឆ្នាំហ្នឹងគឺយើងចេះបាត់ហើយ ចឹងយើងអត់មានអីត្រូវការដងត្រូវការអីទេចូលលើតាមភាសាយើងត្រូវការដឹងហើយចូលភាសាខ្មែររបស់យើងណាខ្មែរដែលយើងនិយាយរាល់ថ្ងៃហ្នឹងហើយយើងថាអត់ទេ I'm recalling a teammate វាជាភាសាលេខ1អីចឹងណាយើងគិតអញ្ចឹងបានទេតែវាមិនមែនជារឿងប៉ិតទេបងប្អូនពេលណាដែលយើងមានគំនិតបាត់ផ្លូវខ្លួនឯងអញ្ចឹងគឺយើង Enemies ahead គឺយើងធ្វើអីអត់ចេញទេបាទយើងរៀនអត់ចេះណាយើងអត់ចេះមែនតើតាមអ្វីដែលគេថាយើងតែម្ដងតែចំពោះខ្ញុំអត់ទេចំពោះខ្ញុំនៅតែប្រកាន់ភ្ជាប់ទៅកាន់នឹងដល់គឺ Help បាទប្រកាន់ភ្ជាប់កោការហ្នឹងគឺយើងតាមអបិសាររបស់ខ្ញុំដែលរៀនភាសាទាំងអស់ហ្នឹងគឺយើងគឺយើងអឺ
បាទចំណុចអស់ហ្នឹងណាយើងអាចរៀនចេះនៅពេលដែលយើងបាទប្រកាន់គោលការណ៍អស់ហ្នឹងFall back to safe zone. Form up on me. ចឹងនៅយើងណាពេលយើងរើសកន្លែងរៀនហ្នឹងក៏ប្រយ័ត្នប្រយែងដែរMarked a location. Marked a location. បាទឃើញមានអ្នកបដិបត្តិច្រើនដល់គាត់អញ្ជើញចូលទៅដាក់សោះលើការបញ្ចេញសម្លេងបាទខ្ញុំជាគ្រូភាសាដែរថៃក៏ខ្ញុំមានកន្លែងដែរក្លាំងខ្លួនអង់គ្លេសក៏ខ្ញុំមានកន្លែងដែរក្លាំងខ្លួនដែរតែអ្វីដែលខ្ញុំចង់លើកជាចំណុចធំជាងគេបំផុតហ្នឹងណាគឺមិនមែនរឿងចាប់កំហុសទេថាប៉ុន្តែជារឿងដែលថាតើគួរធ្វើយ៉ាងម៉េចបានយើងអាចថាកែប្រែបានហើយ
ជាចាប់តោអង្គណាសាច់ចំអកអីទេអ្នកដែលបញ្ចេញសម្លេងអត់ត្រូវពីព្រោះខ្ញុំខ្លួនឯងក៏មានចំណុចជាច្រើនដែលមិនត្រូវដែរអញ្ចឹងណាហើយពួកខ្ញុំមិនមែនជាម្ចាស់ភាសាទេប៉ុន្តែយើងគួរយកចិត្តទុកដាក់បាទគួរយកចិត្តទុកដាក់បាទអ្វីដែលយើងកំពុងតែខ្វះខាតទូស្គាល់ពេលខ្លះយើងវាមិនអាចបាទជាវាមិនអាចបានគ្រប់ជ្រុងជ្រោយមែនតែអ្វីដែលយើងអាចកែបានយើងគួរតែកែប្រែដើម្បីការអប់រំរបស់យើងទេយើងមិនមែនបាទគឺមិនមែនអន្តរបង្អាប់គ្នាឬក៏បាទយើងពួកយើងសតើជាខ្មែរដូចគ្នាពីថាភ្នំពេញណាយើងគួរតែអានថាណាំផែនពួកបតេគេអានតែណាំផែនពីព្រោះតែយើងចូលថាយើងគួរតែព្យាយាមឲ្យជំជឿគាត់អានច្បាស់តាមភាសាសំនៀងដើមភ្នំពេញណាប៉ុន្តែយើងពិបាកពីព្រោះតែពួកបតេគាត់មកដល់ខ្មែរភ្លាមគឺគាត់ប្រើគាត់អានអក្សររបស់គាត់អញ្ចឹងគាត់អាននាមផែនយើងអានភ្នំពេញលោកត្រាណាតែបរទេសហ្នឹងគាត់នៅខ្មែរគាត់នៅខ្មែរអស់រយៈពេលយូរណាពេលយូរបាទយូរណាស់មកហើយហ្នឹងយើងអាចអានបានតែបើថាបរទេសមកនៅខ្លួនព្រៀមហ្នឹងយើងប្រាប់គាត់នាំផែនអញ្ចឹងអត់បានទេត្រូវអានភ្នំពេញបាទ
ភ្នំពេញណាណាផែនទេបើយើងអានថាភ្នំពេញមិនមែនយើងមិនអានកម្ពុជាដែរទៅបាទ Mark the vehicleបាទចំណុចតិចតូចនឹងឲ្យធ្វើយើងអរិញស្ទះក្នុងការរៀនសូត្រកំពិតអ្នកដែលនោមគេឲ្យរៀនសូត្រនេះគឺមានតិចបាទអ្នកនោមខ្មែរយើងអានត្រឹមត្រូវណាមានតែមានតែណែយ៉ាងណែណែនាំយើងឲ្យអានខុសអានឆ្លោះឆ្លោះព្រាវព្រាវអ
កាលណាយើងនៅតែចំណុចហ្នឹងណាធ្វើយើងរៀនអត់ចេះបាទពេលគ្មានរៀនអត់ចេះយើងមើលផលពិបាកគាត់ថាគាត់គ្មានដងចំពោះខ្ញុំគាត់ថាវាជាបញ្ហាធំណាស់បងប្អូនគាត់ណារៀនអង់គ្លេសអត់ចេះមួយហ្នឹងណាបាទ